បាទឃើញថាចប់ចូលឆ្នាំខ្មែរហើយឥឡូវនេះយកឡានមកលាងសម្អាតម្ដងឲ្យថ្មីឡើងវិញបាទព្រោះយើងដើរលេងទៅគ្រប់ខេត្តអស់ហើយចេះគេថាកន្លែងនេះគឺបាញ់លាងទាំងក្នុងទាំងក្រៅម៉ាស៊ីនអីជិះបាន3ខែនៅចាំងថ្មីរលោងស្អាតណាស់បងប្អូនមើលនេះខ្ចីវិញហ្មងអាប្រុសនេះគេថាស្រួលជិះណាស់សំចៃហើយលាងបាញ់បាតក្រោមបាញ់ម៉ាស៊ីនប្លុកម៉ាស៊ីនខាងក្នុងខាងក្រៅស្អាតអស់ហើយដឹកតែឡានេះគឺថានៅខាងក្នុងអត់បានតន់សម្អាតទេនេះខ្ញុំថតនេះគឺថាបាញ់ពីក្រៅទេបាញ់ដាក់សាប៊ូដុសហើយនឹងខ្ចីអស់ហើយទឹកសម្អាតទឹកសាប៊ូគេល្អណាស់បងប្អូននេះមើលខាងក្នុងតន់យកកម្រាលបាញ់លាងផងចាំមើលទៅពេលគេបោកហើយលាងហើយកម្រាលឯទៀតខ្ចីស្អាតចាំងហ្មងបងប្អូននេះឥឡូវគេដាក់ម៉ាស៊ីនបូមធូលីនៅធំណាស់ម៉ាស៊ីនបូមធូលីគេអូប៉ុណ្ណាណីអញ្ចឹងបូមមកខ្ទេចធូលីដីក្នុងឡានកតិចទីនំប៉័ងក្តារទូមាត់ធាតុល្អិតអីផ្សេងផ្សេងធូលីធ្វើឲ្យយើងអាឡែស៊ីអីថាបូមមកអស់អែមអែមឥឡូវបូមខាងក្នុងខាងក្រោយហើយឥឡូវបើកទូតខាងក្រោយបូមខាងក្រោយម្ដងនឹងខាងផ្សេងផ្សេងមករាអូអាពណ៌ប្រភេទនេះគេថាដាក់មកគឺស៊ីគ្នាស្អាតហ្មងស្រឡាញ់ឡើងក៏ប្រភេទទៅហើយនេះរបូមឲ្យបងប្អូនមើលឡានតំទិញបានពី3ខែនៅសល់អាផ្លាស្ទិកបបមិនតាន់អស់ទៀតឥឡូវក្រោយពីបូមហើយអីហើយវាដាក់ម៉ាស៊ីនណាណូកម្ចាត់មេរោគបើកម៉ាស៊ីនត្រជាក់